ជាសាវកនៅព្រះវិហារព្រះគ្រីស្ទកែបកំពតហើយខ្ញុំពិតជាមានការរំភើបហើយនឹងរួមគុណព្រះមែនទែនដែលព្រះអង្គធ្វើការឆ្លើយតបនៅបញ្ហាការវះកាត់របស់ខ្ញុំគឺបានជោគជ័យហើយខ្ញុំទទួលបានជោគជ័យខ្ញុំពិតជារំភើបមែនទែនអរគុណព្រះហើយខ្ញុំចង់អរគុណដល់បងប្អូនជាទីស្រឡាញ់ទាំងអស់ដែលបានជួយអធិដ្ឋានឲ្យខ្ញុំហើយនឹងយកចិត្តទុកដាក់ហើយផ្ដល់ភាពកក់ក្ដៅឲ្យខ្ញុំហើយរាល់ជំនួយដែលបងប្អូនបានជួយខ្ញុំគឺអាចជួយសម្រួលដល់ក្រុមគ្រួសារខ្ញុំមែនទែនក្នុងអំឡុងពេលដែលខ្ញុំជួបបញ្ហាអរគុណហើយសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពល្អហើយសូមឲ្យព្រះប្រទានពរជម្រាបលា។